នាយឯកឧត្តមសេនីយ៍សាសខាប្រកាសលាឈប់ពីប្រធានសហព័ន្ធកីឡាបាល់ទាត់បាអុយ22កម្ពុជាមិនឆ្លងវគ្គចាយពូលនាយឯកឧត្តមសេនីយ៍សាសខាប្រកាសលាលែងពីតំណែងជាប្រធានសហព័ន្ធបាល់ទាត់បាក្រុមជម្រើសជាតិអាយុក្រោម22ឆ្នាំរបស់កម្ពុជាមិនអាចឆ្លងវគ្គចាយពូលក្នុងការប្រកួតព្រឹត្តិការណ៍ស៊ីហ្គេមបាននាយឯកឧត្តមសេនីយ៍សាសខាបញ្ជាក់ថាបន្ទាប់ពីប្រទេសកម្ពុជាសម្រេចចិត្តរៀបចំធ្វើជាម្ចាស់ផ្ទះការប្រកួតកីឡាស៊ីហ្គេមលើកទី32លោកបានប្រឹងប្រែងលះបង់គ្រប់បែបយ៉ាងប្រើពេលជាង10ឆ្នាំដើម្បីលើកកិត្តិយសជាតិខ្មែរតាមរយៈវិស័យកីឡាបាល់ទាត់បើការប្រកួតក្នុងក្របចាយពូលវិញ្ញាសាកីឡាបាល់ទាត់បរិសអាយុក្រោម22ឆ្នាំមិនអាចឆ្លងផុតដើម្បីឈានទៅបន្តប្រកួតវគ្គកណ្ដាលផ្ដាច់ព្រាត់នោះទេខ្ញុំបាទក្នុងស្មារតីទទួលខុសត្រូវដែលកំពុងកាន់តំណែងជាប្រធានសហព័ន្ធកីឡាបាល់ទាត់កម្ពុជាសូមលាឈប់ពីប្រធានកីឡាបាល់ទាត់ភ្លាមៗនេះជាការបញ្ជាក់របស់នាយឧត្តមសេនីយ៍សៅសុខានៅលើទំព័រ Facebook នាយឧត្តមសេនីយ៍សៅសុខាបន្តថាបើមានករណីនោះកើតឡើងលោកនឹងស្នើសុំគណៈកម្មាធិការប្រណិប័តសហព័ន្ធកីឡាបាល់ទាត់កម្ពុជានិងអគ្គលេខាធិការដ្ឋានរៀបចំបើកធ្វើមហាសន្និបាតបោះឆ្នោតជ្រើសរើសប្រធានសហព័ន្ធកីឡាបាល់ទាត់ថ្មីដើម្បីបន្តដឹកនាំសហព័ន្ធកីឡាបាល់ទាត់កម្ពុជានាយឧត្តមសេនីយ៍សៅសុខាបានសូមឲ្យប្រិយមិត្តអ្នកស្រឡាញ់កីឡាបាល់ទាត់មេត្តាអភ័យទោសដែលរូបលោកអសមត្ថភាពមិនអាចដឹកនាំវិស័យកីឡាមួយនេះទទួលបានជោគជ័យជូនជាតិដើម្បីអភិវឌ្ឍវិស័យបាល់ទាត់នៅកម្ពុជាក្នុងនាមជាប្រធានសហព័ន្ធបាល់ទាត់នៅកម្ពុជានាយឧត្តមសេនីយ៍សៅសុខាបានប្រឹងប្រែងណាស់នាយឧត្តមសេនីយ៍សៅសុខាបានបង្កើតសាលាបាល់ទាត់ជាតិបាទីដោយរើសយកក្មេងស្នេហាវិស័យកីឡាបាល់ទាត់ទៅវឹកហាត់សមត្ថភាពនៅទីនោះហើយបង្កើតបានកីឡាករបាល់ទាត់ជាច្រើនជាក់ស្ដែងក្រុមជម្រើសជាតិអាយុក្រោម22ឆ្នាំនាពេលនេះភាគច្រើនបានបណ្ដុះបណ្ដាលចេញពីសាលាជាតិនេះពីប្រកួតកន្លងទៅនេះគេបានមើលឃើញពីសមត្ថភាពរបស់ជម្រើសជាតិកម្ពុជាមានភាពប្រសើរច្រើនបើធៀបនឹងពេលមុនៗពីប្រកួតក្នុងដំណើរការដ៏ល្អគឺឈ្នះមួយប្រកួតនិងស្មើមួយប្រកួតនេះជាការវិវត្តដ៏ល្អមួយនៃក្រុមជម្រើសជាតិផ្នែកបាល់ទាត់របស់កម្ពុជាសូមរំលឹកថាប្រវត្តិនៃការប្រកួតស៊ីហ្គេមនេះក្រុមជម្រើសជាតិអាយុក្រោម22ឆ្នាំរបស់កម្ពុជាធ្លាប់បានឡើងទៅវគ្គកណ្ដាលផ្ដាច់ព្រ័ត្រឬវគ្គ4ក្រុមក្នុងឆ្នាំ2019ពេលហ្វីលីពីនធ្វើជាម្ចាស់ផ្ទះ